Phiếp là ọt chắc rồi bỏ mê đi mệnh. Mê đi mệnh, thoa mà chịt bịt, xâm rác bịt. Nông áo cả nít đài, cổng cả nghe tu tu online thiên âm, có bàn nôm nâng bò rầm miên. Vì bà ông mà chắc xì xa vật sức trị đài, cả bì xa mà ngày nế. Bà ngày tì xam sập lúc nhà dụ bà. Cả bì ngày xam sập. Khai xây hà. Bà khai xây hà nít, bà ông chắc riêng, tờ su sốc tốc. ประชีพประวัติได้ในที่ตั้งในภูมิถนนบ่าในที่ตั้งภูมิถนนคมสวายเจริญสระสนุกแขกเจ๊ปนแต่บางคนประชีพประวัติปีรอยครัวซานุคือกอดเมียนได้ทลีในจวบประมตุลระเวียงแขกเจ๊ให้นั่งสระกลางเสียบ่าจุ่มไปเรื่องนี้สมเอาไปใช้กันเต้จะจุน จมเรียบชุนพระยมดึงกาปีปองกาปีปเชียประวัติบานจูประองให้นังตู้ทวายประองในกาตุกกงวอลรบบประเชียประวัติให้ในขนมอากาศนู้ได้สมเอาไปใช้กันเต้จะสมได้ประเชียประวัติมุ่ยจำนวนดำไปจมเรียบชุนบางปอนยิงสมเชิญบ้านปันตาย ขยมซีชโนซีไอเกนังยอมเอาไอนึงถ้าเกิดลูกอ้อยมาฮัดมารอยดอลลาร์ต่อขยมติงแต่หายอะไรเกิดเพื่อถ้าได้นักคุ้มสวายเชียร์คุ้มสวายเชียร์ทำเพื่อไอกระซ่าไอปุ๊กขยมถ่าในนี้จะได้หรือว่าคุ้มแต่ลูกเกิดสมัยลูกอ้อยนู้นลูกเอาจังเตอร์ปุ๊กขยมเตอร์เพื่อจังเกิดเอาเพื่อกระถ่าได้ได้ดอลกรีถ้าเอาเงินจะบัดเงินไปคังคงนายโชค ก็ท่าบ่จังมาเอาปลาตีดมเลยจังพวกเชื่อมเชื่อไปเจียบรวนก่อนน้องเคลียร์เพื่อปลาตีดมเลยดำไปแต่ส้มตัดใดนี่ดำไปเจ้ากรรมควักปัดแซดควักอัดเอาควักมอกมอกเคลียร์ควักควักกัดยกควักส่งชิมูปุกยังมันเอาชิมูสกัดนอกแต่สก๊อตไปเอาแต่ส้มลงแต่ใบสก๊อตแต่เสมาเกิดดักกระเพลิงยิ่งเกิดดักกระเพลิงยิ่งหักไม่ต้องจะพวกเชื่อมแดดโตเอา จ้าเขียงเจ้าไปเจอปรวดเขียงเมียนไอ้แต่ตีปังไปนะตีปังไอ้จังตาส่งยังนั่งรถจักรยานจังเอาตัดเอาตัดใดนี่เอาพวกขยมเจ้าเก่าเจ้าว่าป้าเดือดแสบเอาจะได้คาดความจังหายบานตะตูบังกลมเมียนตะใบเต้คือเมียนตะประอมนั่งหายเจียมันลบดอกตะเจ้าจีเนะจุยดอกต้นใจแต่ออกเนี่ยตากำปองแต่เราครัวขยม ลุงบ้านนะบ้านจีบชงกัดเมาพระพระบ้องบอลตบเปิลหางเมียแต่รบชมเต็มเนี่ยพูดบ้องสมเอาตรองช่วยเมตตาช่วยดอกรายหนึ่งช่วยกุเจียเอาบานตกนมรุมเนียขมายหนึ่งขมายเอาสลันเนียขมายหนึ่งขมายกลมเอาทัวร์เตรียมหนึ่งเนียขมายหนึ่งขมายสมเอาเจ็ดสลันเนียรบรวมจอมกี้เนีย มาติงใดนี่เวียผมไปชนะมาให้คนไทยคือมาติงเราเกย์ดีเออมาหัดมารอยพรำหัดพรำรอยสมติงเกย์เราไปจุดแต่ติงไปทัวร์กองบ้านที่จำเส้นกัดสมัยขยมนอนเราปุ่นดังไอขยมตัวได้กัดสมัยน้องกิดดังจับให้ก็คือกัดกิจวัตรเส้นกัดสมัยขยมออกเตาขยมก็ซีชโนไปเตี้ยติงเตี้ยซีชโนซ้อมน้ำมอมตะบาน ให้ก็ยังหมอกดอซ้ำหนึ่งประมาณเออพยายามชนะมาหนึ่งใดนี่ติงติงดอกชนะมาให้ก็อังอังยงโจ้ดเทอร์โจ้ดเทอร์ให้ก็ดเตะยงกันมาเก็ดดอกให้ก็ยงโตขึ้นกันมาอังยงรถเจ้าพวกควานเจ้าเก่ารถเป็นเปรย์ฟองรถด้วยสังเครียมติดบังติดบังยงเรียมตัวขึ้นมาเราขึ้นมายงมาโตยกซ่อมเด็ดติดบังส่งบังช่วยยงพองช่องเงินตัวนั้นติดบังไม่มี โกงคำดาวที่ชูเกยโยมาติงใจไทยใจมันไอ้บานตามาปีพลังเทพอังจกโกงยังพมุ่งเปิลเนี่ยอัดเมียนใดยังคำดาวมาดาวไกลนี่ให้แกเอาชิมทัวร์เทียบยังลังแต่ดาวสลับไกลซึ่งมาดาวไกลน้องเกอัดเอาเทียบต้องอังชิวยังพมุ่งเมียนสักหน่อยโซฮอยอังชุย นักสมัยชนสายนักสมัยคนตอนนี้สรุปช่วยเราโกนจ่ายพ่อโกนจ่ายเพื่อไอ้ที่เพิ่มเต้ที่เราครูสาบาสีชูเกมองอาตินโดยใจติงใจบานติงพูดเกิดใจบานติงกลับเจ้าเราโกนจ่ายตรงไหนนะโกนจ่ายเราสมัยตอนเราเจ้าเราติดเต้ไม่ต้องจ้า
លោកស្រីដែលនាងកញ្ញាបានជ្រាបហើយប្រិយមិត្តយើងប្រជាពលរដ្ឋប្រមាណជិតប្រមាណ 200 ប្រជាពលរដ្ឋយើងមួយចំនួនរងគ្រោះមែនប៉ុន្តែជួនកាលប្រជាពលរដ្ឋយើងមួយចំនួននោះក៏ពិបាកដែរពិបាកដែរបាទចឹងអ្វីដែលជាក់ស្ដែងយោងទៅតាមប្រមជ្ឈការក៏ដូចជាយោងទៅតាមប្រជាពលរដ្ឋក៏យោងទៅតាមអាជ្ញាធរមូលដ្ឋានផងដែរតើអាជ្ញាធរមូលដ្ឋានមានឆន្ទៈដោះស្រាយសម្រាប់ប្រជាពលរដ្ឋឬក៏យ៉ាងណានោះមិនចឹងលោករដ្ឋាភិបាលលោកកញ្ញុបាទណា នឹងហើយអ្វីដែលអស់លោកលោកស្រីគឺថាអ្វីដែលជាការទុកលំបាករបស់បងប្អូនជាពលរដ្ឋនៅឯឃុំស្រែឈូកស្រុកកែវសីមាដែលជាដីរបស់ពួកគាត់នោះប៉ុន្តែគាត់ជួបព្រះអង្គម្ចាស់ស៊ីសុវត្ថិសិទ្ធិដែរនោះនៅលើទឹកដីខេត្តកោះចេះដែលនៅឃុំស្វាយជ្រះស្រុកស្នួលខេត្តកោះចេះបាទហើយអ្វីដែលជាពលរដ្ឋបានទូលថ្វាយក៏ដូចជាជម្រាបជូនដល់ប្រិមត្តជនក៏ដូចជាប្រមុខថ្នាក់ដឹកនាំឃើញថាមានការលំបាកក្នុងការ ទៀមទាយកដីមកអាស្រ័យផលដែលដីនោះគាត់ទិញតាំងតែពីឆ្នាំ2010មកម្លេះអញ្ចឹងជុំវិញរឿងនេះអ្វីដែលជាពរដ្ឋបានទូលថ្វាយដល់ព្រះអង្គព្រះអង្គក៏មានព្រះរាជបន្ទូលដល់កាន់ពួកគាត់វិញអញ្ចឹងសូមឲ្យបងប្អូនប្រិយមិត្តជនស្ដាប់ព្រះរាជបន្ទូលរបស់ព្រះអង្គម្ចាស់ស៊ីសុវត្ថិសិទ្ធិដែនដូចតទៅបាទសំខាន់គឺស្រឡាញ់ខ្លួនយើងការពារប្រជាពលរដ្ឋខ្លួនយើងឲ្យខ្លួនយើងកុំ កុំចាញ់បោកគេឲ្យសោះលឺទេបាទបងសោះអរណាបងចៅអញ្ចឹងគាត់ឯងត្រូវកុំបែកបាក់សាមគ្គីគ្នាឲ្យសោះបាទលឺទេបាទណាកុំបែកបាក់គ្នាកូនពេលណាដែលយើងរួមគ្នាសាមគ្គីគ្នាហើយព្រះអង្គផ្ដាំបងប្អូនមកចំនួនកុំអកតេយករស់តែខ្លួនឯងគេឲ្យដីហ្នឹងឯងយកដីហ្នឹងទៅ ប៉ុន្តែឯងកុំទៅចូលដៃចូលជើងជាមួយគេកុំមានអានឹងអាសោះណាគាត់ណាណាព្រះអង្គចុះគ្រប់ខែ25ខែក្រុងព្រះអង្គចុះណាមើលសឹកតែរឿងតដែលទាំងអស់ណាព្រះអង្គញ៉ៃណាអញ្ចឹងកុំណាគាត់ណាកុំចាញ់បោកអ្នកណាទាំងអស់លឺទេណាការពារឲ្យមែនតែនស្រឡាញ់គ្នាឲ្យបានច្រើនព្រះអង្គនឹងយកពាក្យពេចន៍ទាំងអស់នេះឲ្យគាត់ឯងចាំមើលដឹងហើយណាអ្នកដែលធ្វើបាបទៅគាត់ឯងនឹងទទួល នៅការតបស្នងដែលគាត់ឯងឈឺចាប់ទាំងប្រមាណនោះគាត់ឯងនឹងវានឹងឈឺចាប់ជើងទៅទៀតអង្គខឹងណាស់អូនអង្គខឹងមែនតើគាត់ឯងឈឺចាប់ទៅត្រជាទៅកំចឹងទៅដល់ស្រុកត្រៃងងឡើងខ្ញុំត្រុកត្រៃអាចណាយើងអបមកតែដល់ទៅបោកតើចេះខ្ញុំកណាមានស្អីមានតែដៃទេចូលទៅគ្នាសាងគាត់យ៉ាងណាចូលហ្នឹងហើយ លោកស្រីនាងកញ្ញាបានជ្រាបហើយព្រះអង្គមានបន្ទូលព្រះបន្ទូលថាចេះសាមគ្គីគ្នាចេះជួយគ្នានៅក្នុងនោះឃើញថាព្រះអង្គដូចខ្ញាល់ខ្ញាល់នឹងដោយសារយ៉ាងម៉េចដោយសារប្រជាពលរដ្ឋជន់រួមជាតិយើងហេតុអីបានជាមានទុកវេទនាបែបនេះសម័យសន្តិភាពមានហើយមិនចឹងនៅតែមានបុគ្គលខលខូចឬក៏យ៉ាងណាអញ្ចឹង ជុំវិញរឿងនេះមានវិធីមួយទេដែលខ្ញុំគិតលោករដ្ឋាមានតែវិធីមួយសុំអភិជាប្រវត្តិទាំងពីរយគ្រួសារហ្នឹងធ្វើញាត់មួយណាបាទបាទគាត់រស់នៅទឹកដីកន្លែងហ្នឹងមែនអាស្រ័យផលកន្លែងហ្នឹងច្បាស់លាស់ទិញលិខិតមានពីអាជ្ញាធរច្បាស់លាស់ហើយហ្នឹងយោងតាមលិខិតហ្នឹងធ្វើលិខិតទៅដល់ប្រមុខរាជរដ្ឋាភិបាលសុំកាត់ឈ្កៀលមិនចឹងបាទកាត់ឈ្កៀលដីហ្នឹងទៅ 5 ហិកតាក្នុងមួយគ្រួសារគាត់អាស្រ័យផលបកបកានផលប្រជាជនយើងតើមិនចឹងហើយគាត់កសាំងទៅប៉ះលើតែដីហ្នឹងជាដីក្រុមហ៊ុនណែលើតែជាដីក្រុមហ៊ុនទេតាមខ្ញុំដឹងអញ្ចឹងតើក្រុមហ៊ុនហ្នឹងវិនិយោគឬមិនវិនិយោគយើងអត់ដឹងទេមិនចឹងបាទអញ្ចឹងទុកឲ្យរាជរដ្ឋាភិបាលនឹងពិចារណាក្រែងរាជរដ្ឋាភិបាលមានចំណាជូនតាមសំណើប្រជាពលរដ្ឋទាំងពីរយគ្រួសារហ្នឹង អ្វីអ្វីដែលលោកកញ្ញុលើកឡើងប៉ុន្តែរឿងដីធ្លីរបស់ក្រុមហ៊ុនបាទប៉ុន្តែអ្វីដែលក្រុមហ៊ុនវិនិយោគលើដីនឹងមែនប៉ុន្តែបើសិនក្រុមហ៊ុនសម្បទានពីរដ្ឋាភិបាលហើយបាទ
ក្រុមហ៊ុនអត់សាងសង់អីអត់ធ្វើអីរហូតមកដល់ពេលនេះមានសិទ្ធដករដ្ឋាភិបាលមានសិទ្ធដកពីក្រុមហ៊ុននឹងវិញត្រឹមត្រូវបាទជូនប្រជាពលរដ្ឋអាស្រ័យផលត្រឹមត្រូវប៉ុន្តែក្នុងនាមប្រព័ន្ធផ្សព្វផ្សាយធានអង្គនៃជាពលមានឲ្យអ្វីដែលបានពីប្រជាពលរដ្ឋមកនោះគឺដីនៅឯឃុំស្រៃឈូក ស្រុកកែវសីមានឹងពីមុនគឺជាទឹកដីខេត្តក្រចេះទេខេត្តក្រចេះទេបាទប៉ុន្តែដោយឡែកជាពលរដ្ឋដែលគាត់ទិញនៅឃុំស្រៃឈូកនោះដែលកាលដែលនៅខេត្តក្រចេះគាត់ទិញគឺមាន ខេត្តមណ្ឌលគិរីអត់ទទួលស្គាល់បាទបាទគាត់អត់ទទួលស្គាល់បើគាត់ថាថាភូមិច្រាស់នៅកាចេះតានៅស្នួលតាមិនទឹកដីរបស់គាត់ទេបាទមិនទឹកដីរបស់គាត់ចុះបើកាត់ទៅហើយកាត់ឲ្យគាត់ទិញគឺដីនៅខេត្តកាចេះបាទបាទមិនឡូកែយុត្រឹមត្រូវដល់ពេលគេកាត់ដីនឹងទៅខេត្តមណ្ឌលគិរីជាប្រដ័យគាត់ទិញដីនឹងមានអ្នកកដាស់នៅក្នុងខេត្តកាចេះនឹងដីគេកាត់យកទៅមណ្ឌលគិរីបាទហ្នឹងបាទបាទត្រឹមត្រូវណាស់ប៉ុន្ត
ំហ្វាយជ្រះហ្នឹងបាទទទួលខុសត្រូវទី1ដោះស្រាយត្រឹមត្រូវគោលនយោបាយដែលគាត់បានទិញលក់ជាមួយទឹកសមិទ្ធបុគ្គលទឹកសមិទ្ធដែលស្លាប់ទៅហើយគាត់ជាយោធាហ្នឹងបាទមែនទេលោកកែយុបាទត្រឹមអញ្ចឹងជាប្រវត្តិទាំង200កុសាហ្នឹងគឺត្រូវអាជ្ញាធរឃុំហ្វាយជ្រះស្រុកស្នួលហ្នឹងទទួលខុសត្រូវចំពោះពួកគាត់ក្នុងការលក់ទិញដីកាលដែលនៅជាខេត្តកោះចេះបាទមែននេះលោកកែយុបាទត្រឹមត្រូវលោករដ្ឋាឃើញថាចេះខ្ញុំក៏មិនបានចោទទៅលើប្រជាពលរដ្ឋទូលទូអនឡាញ TNM ក៏មិនបានចោទទៅលើខាងស្រុកកៅសីមាឬក៏បងប្អូនឬក៏អាជ្ញាធរនៅស្រុកស្នួលនោះដែរបាទបាទនៅភូមិស្រៃច្រាស់នឹងដែរប៉ុន្តែអ្វីដែលជាមលុបនោះប្រអងម្ចាស់ជាងចំណាយពេលវេលាចំណាយទាំងនិយាយរួមពេលវេលាឲ្យបោកដឹងសំបីព្រះទីនាងព្រះអង្គសង់ដាច់កង់មួយជាហៀងបាទសង់ដាច់កង់មួយជាហៀងបាទខូចកង់មួយជាហៀងតម្រុំទៅដល់ទីតាំងកន្លែងនោះព្រះអង្គម្ចាស់ចំណាយពេលសម្រាប់ប្រជាពលរដ្ឋយើង25ខេត្តក្រុងនេះទៅសួរសុខទុក្ខឲ្យតែមានប្រជាពលរដ្ឋណាកាត់ទុកមិនសុខចិត្តឬក៏ទូថ្វាយព្រះអង្គណាព្រះអង្គបែកទាំងព្រះមហាសីអ្នកមនាងអ្នកមនាងបបងទៀតណាបែកបែកអ្នកមនាងផងបាត់ត្រាបាត់ត្រីបាត់ត្រាទេណាអ្វីដែលលោកកញ្ញូលើកឡើងគឺទូមង្គមនិងលោកកញ្ញូសុំសរសើរនៅទឹកប្រតីរបស់ព្រះអង្គម្ចាស់ស៊ីសុវត្ថិសិទ្ធិដែនអ្វីដែលជាទឹកប្រតីល្អសម្រាប់ប្រជាពលរដ្ឋដែលមានការលំបាកនោះគឺព្រះអង្គតស៊ូដាក់ពីស្រុកមួយទៅខេត្តមួយផ្លូវលំបាកយ៉ាងណាក៏ដោយគឺព្រះអង្គយាងតដល់គោដៅដែលព្រះអង្គត្រូវតែជួបប្រជាពលរដ្ឋដែលមានទុក្ខលំបាកអញ្ចឹងមកថាទូលទូអនឡាញធានអឹមសុំតែក្រោមមលុបដល់តិចតជុំពីព្រះអង្គចាស់ស៊ីសវត្តសិទ្ធិដែនដែលតែងតែជួយប្រជាពលរដ្ឋទូលទូអនឡាញធានអឹមក៏ជួយប្រជាពលរដ្ឋចុះបើយើងរួមគ្នាជួយប្រជាពលរដ្ឋដោយព្រះអង្គម្ចាស់ស៊ីសវត្ថិសិទ្ធិដែនມັນល្អសម្រាប់ប្រជាជនយើងតាបាទរួមភាសាជាមួយគ្នាតាມັນមិនអានអែមអែមធឹងអានអានធឹងអែមទេມັນមែនទេបាទលោករដ្ឋានិយាយភាសាខ្មែរបាទខ្ញុំនិយាយភាសាកម្ពុជាມັນដូចគ្នាມັນដូចគ្នាបាទអញ្ចឹងសូមឲ្យបងប្អូនទាំងអស់មេត្តាជ្រាបនៅអ្វីដែលប្រតីព្រះអង្គចង់បានណាហើយព្រះអង្គមានព្រះបន្ទូលច្បាស់ណាស់សាមគ្គីគ្នាជួយគ្នាកុំបែកបាក់គ្នាដើម្បីអីគឺដើម្បីប្រយោជន៍រួមដើម្បីប្រយោជន៍ប្រជាជនយើងតាបាទអញ្ចឹងសូមសំណូមពរដល់អាជ្ញាធរទាំងពីរថ្នាក់ទាំងស្រុកកៅសីមាទាំងស្រុកស្នួលបាទនៅភូមិឃុំអីគេគេហៅថាស្វាយជ្រះហ្នឹងបាទនិយាយទៅចែកដោះស្រាយគ្នាដើម្បីអីដើម្បីឲ្យប្រជាជនយើងមានសុបាយមានដំណាំផលលាក់លាក់ជាចុងក្រោយទូទូអនឡាញធានសូមថ្វាយពរទៅដល់ព្រះអង្គម្ចាស់ស៊ីសវត្ថិសិទ្ធិដែនទទួលបាននិងព្រះសុខភាពរឹងមាំដើម្បីជាមលុបប្រជាជនកម្ពុជាយើង